ប្រសស្រស់ស្អាតឬក៏ស្រស់សភាយ៉ាងណាហើយជាពិសេសមានទេពកោសលយ៉ាងណានោះមុននឹងជួបសូមបន្តជាសម្លេងចាក់ដៃអបអរសាទរបាទខ្លះខ្លះទាំងអស់គ្នាអូមានមានប្រូមកតាមខ្លួនទៀតមាន14ចំណុចនេះឆ្មាកន្លែងឆ្មាខំគ្នាផ្សេងអូដល់វិញដែរយើងអូអានឹងប្រាប់រត់ហើយឲ្យឆ្កែមួយទៀតឆ្កែឃើញឆ្លុះហូហូតួនដល់ពេលតួនណាដេញបាត់ប្រពេកាន់ដល់ពេលតួនប្រពេឆ្កែវាហែកប្រពេឆ្កែដេញប្រពេវាហែកនឹកអរគុណបាទបញ្ញាបន្តិចណាបាទធ្វើត្រាប់កូនឆ្កែនេះបើកូនជ្រូកមានកូនជ្រូកទូខ្ញុំធ្លាប់ទិញម្សិលមួយថ្ងៃហើយឈឺហើយបែបមិនតំណងជារស់រីដល់វាបែកមេវាស្រែកវាបែកមេយកដាក់ត្រង់ហើយដាក់កោឲ្យស៊ីថាតែប៉ុណ្្នឹងស្អែកទៅមើលបាត់ឈឹងវាចេញរួចហើយបាទសូមផ្ទះដែរជូនបងប្រុសមួយមកបាទអរគុណបងប្រុសបាទអរគុណសម្លេងផ្ទះដែរបងប្អូនទាំងអស់គ្នាដែលបានគាំទ្រហើយឃើញថាបងមានទេពកោសលប៉ុន្តែឥឡូវនេះដោយសារពេលវេលារបស់យើងក៏បានស្ដាយណាស់ដែលបងមិនបានបញ្ចេញអស់តាមខ្ញុំមើលនៅក្នុងកដាឃើញកត់ច្រើនណាស់បាទប៉ុន្តែបងប្អូនខាងនោះអញ្ជើញមកដែរតែមិនទាន់បានបញ្ចេញនៅទេពកោសលមើលបងប្អូនប្រុសខាងនោះវិញតើបងប្អូនឈ្មោះអីដែរហើយបងប្អូនមកពីភូមិណាហើយបងប្អូនមានទេពកោសលអ្វីនឹងបញ្ចេញជូនបាទបាទខ្ញុំបាទសូមអរគុណខ្លាំងណាស់ចំពោះបាទលោកណបងខាងរបស់សុគាទេណាបាទខ្ញុំបាទនេះបាទឈ្មោះថាបុត្រសមន្វិចាទេណាបាទបាទទីលំនៅបច្ចុប្បន្នរុនភូមិច្រកម្ទេសសង្កាត់ច្រកម្ទេសក្រុងបវត្តខេត្តស្វាយរៀងបាទហើយខ្ញុំបាទឡើងមកនេះមិនមានជាទេពកសលអ្វីច្រើនដូចជាលោកឪពុករបស់ខ្ញុំទេអូអើឲ្យកូនឯណាបាទយាយតាមត្រង់អូនឃើញអ៊ូធ្វើចឹងអូនឯងមានអារម្មណ៍មិនដែរមានអារម្មណ៍ចង់ធ្វើណាក៏ប៉ុន្តែសំឡេងខ្ញុំមិនអាចតែធ្វើទៅក្មេងយំឥឡូវនេះអញ្ចឹងអូបាទចា៎ក្មេងយំបែរជាគ្រាន់តែចង់មកបកស្រាយចម្រៀងស្រឡាញ់នៅប្រពៃណីជាតិរបស់ខ្មែរយើងបាទបាទបាទគឺបទជីវិតក្មេងវត្តបាទចា៎ស្រឡាញ់ណាស់ហើយបើសិនជាខុសត្រូវកន្លែងណាអភ័យទោសដល់អស់លោកប្រុសលោកស្រីដែលទស្សនានៅទីនេះក៏ដូចជាតាមបណ្ដាមជ្ឈដ្ឋាននៅពេលដែលចាក់ផ្សាយទៅតាមទូរទស្សន៍ CTS នោះទីណាបាទសូមអធិស្ឋានបាទអរគុណអញ្ចឹងសូមអញ្ជើញអ៊ំអង្គុយសិនណាអ៊ំមើលកូនម្ដងមើលI'm not afraid to die.
ជាស្រីផងដែរទេណាបាទគឺថាមិនទាន់បានសមដល់អញ្ចឹងទៅបាទមានខុសលេងពិបាកលោកគ្រូភ្លេងបាទគាត់លេងជាមួយខ្ញុំបាននឹងសូមអធិស្ឋានអភ័យទោសបាទអរគុណបាទអរគុណដល់បងប្រុសណាអូនហើយបងធ្លាប់នៅវត្តដែរបាទនេះបងនឹកឃើញបាត់ហ្នឹងទៅបងរៀងអ៊ូលដែរអ៊ូលអាក់ដែរអូនបាទធ្លាប់នៅវត្តរស់ដោយសារប្រសងពេលដែលប្រសងឆាន់ហើយហ្នឹងយើងនាំគ្នាដាក់មេត្រាមេត្រាទី100មកក្រោយអត់ក្រាន់មេត្រាទី1000តែមកអត់ទាន់គេស៊ីអស់មុននៅវត្តនេះហ្មងបាទអរគុណបងប្រុសឥឡូវនេះដល់ការពេលវេលាយើងបានដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូមអនុញ្ញាតសូមអញ្ជើញបងសម្រាប់សម្រួលឥរិយាបថចុះអរគុណអ្នកបងប្រុសដែរបាទអរគុណបាទជំរាបលាបាទទៅចាំថ្ងៃក្រោយមកជួបគ្នាទៀតបាទអរគុណច្រើនបាទអរគុណអរលោកស្រីនាងកញ្ញាប្រិយមិត្តដែលកំពុងទស្សនាកម្មវិធីសំណាយតាមភូមិយុទីមេត្រីកម្មវិធីយើងសូមសម្រាប់មួយផ្លែសិនបន្តិចទៀតយើងជួបគ្នាសាយថ្មី